នាងគឺជាមនុស្សស្រីកាយភេទដែលស្អាតជាងគេបំផុតប្រចាំប្រទេសថៃយូស៊ីរិនរ៉ាដាមានសម្រស់ស្អាតបានពីធម្មជាតិគ្រាន់តែកើតមកខុសក្នុងរូបរាងប៉ុណ្ណោះយូស៊ីរិនរ៉ាដាគឺជាតារាសម្ដែងស្ត្រីកាយភេទដែលត្រូវបានគេដឹងថាគាត់កើតនៅក្នុងអំឡុងឆ្នាំ1997ដោយមកទល់នឹងពេលបច្ចុប្បន្ននេះគឺគាត់មានវ័យ27ឆ្នាំទៅហើយហើយតើតើជាមួយនឹងសម្រស់របស់គាត់នោះទៀតសោតបានធ្វើឲ្យមហាជនមានការស្រឡាញ់គយចិត្តគាត់ខ្លាំងមែនទែនពីមួយឆ្នាំទៅមួយឆ្នាំយូស៊ីរិនរ៉ាដានៅតែធ្វើឲ្យខ្លួនឯងកាន់តែស្អាតទៅសឹងតែអាចនិយាយបានថាស្អាតជាងមនុស្សស្រីទៅទៀតហើយលក្ខណៈស្អាតដែលទទួលបានសម្រស់អំណោយផលចេញពីធម្មជាតិរបស់គាត់នឹងផងដែរយូស៊ីរិនរ៉ាដាគាត់ធ្លាប់ប្រឡងជាប់ជា Miss Tiffany Universe ប្រចាំប្រទេសថៃនៅក្នុងអំឡុងឆ្នាំ2017ផងដែរយ៉ាងណាមិញភាពស្រស់ស្អាតរបស់គាត់ដែលសឹងតែស្អាតជាងមនុស្សស្រីនេះគឺបានធ្វើឲ្យមហាជនមួយចំនួនធំតែងតែលើកឡើងថាគាត់បានស្អាតមកពីការកែសម្ផស្សក៏ប៉ុន្តែដូចជាអត់មានការបង្ហាញនៅព័ត៌មានណាលើកឡើងថាគាត់កែសម្ផស្សនោះទេគ្រាន់តែគាត់បង្ហាញពីការថែរក្សាសម្រស់របស់គាត់នៅតាម clinic និងមានមួយចំនួនទៀតគាត់លើកឡើងទាក់ទងជាមួយនឹងការញ៉ាំ collagen ការធ្វើលំហាត់ប្រាណក៏ដូចជាការជម្រើសនៅរបបអាហារញ៉ាំជាប្រចាំផងដែរនិងចំណុចមួយទៀតដែលមានគេថាគាត់នឹងធ្វើដែរគឺទាក់ទងជាមួយនឹងការប្រើប្រាស់នៅប្រភេទថ្នាំអរម៉ូនដោយប្រភេទថ្នាំអរម៉ូននេះអ្នកដែលគាត់បដូរភេទនៅក្នុងប្រទេសថៃនិយមប្រើខ្លាំងមែនទែន